បាទសួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំនិយាយអំពីទាក់ទង View Vitech បាទ View Vitech គឺបើសិនបងប្អូនចេះណែនាំបានច្រើនបាទរកចំណូលបានច្រើនពី View Vitech ហ្នឹងបាទដូច្នេះឥឡូវខ្ញុំបញ្យល់ទាក់ទងពីក្រុមហ៊ុន View Vitech បាទ View Vitech គឺជាក្រុមហ៊ុនរកលុយតាមអនឡាញបាទមានកម្រិត1%រហូតដល់3%បាទថ្ងៃនេះខ្ញុំបង្ហាញពីតាក់បងទៅ View Vitech និងការរកលុយជាមួយ View Vitech នេះបាទអញ្ចឹងយើងអាចរកបានចំណូលពី View Vitech ហ្នឹងបានច្រើនបើសិនបើយើងអាចរកចំណូលពី Vitech ហ្នឹងបាទនេះគឺជាវីដេអូនៅលើ YouTube បាទអញ្ចឹងបងប្អូនអាចរកបានបាទអាចរកលុយជាមួយ View Vitech បានតែអង្គការរកលុយនេះបាទដូច្នេះយើងធ្វើការណែនាំទៅដៃគូរបស់យើងដើម្បីរកចំណូលបន្ថែមបាទដូច្នេះការរកនេះគឺយើងទី1ទៅរកតាម social media ទី2រកទៅតាម Facebook ទី3ការណែនាំផ្ទាល់បាទដូច្នេះមានតែ3ចំណុចហ្នឹងទេហើយទី4ការ promote បាទលើ Google បាទយើងអាច promote បានទៅលើ Google បានបាទដូច្នេះខ្ញុំបង្ហាញបងប្អូនតាក់ទង View Vitech នេះបាទដូច្នេះឥឡូវយើងចូលទៅក្នុងការរកលុយរបស់យើងបាទដូច្នេះឥឡូវខ្ញុំចូលទៅការណែនាំបាទខ្ញុំទំចាប់ដើមដែរបាទប៉ុន្តែនេះគឺ referral ដែលគេទទួលបានមាន39ដុល្លារមាន1.89សេនបាទមានតាមកម្រិតបាទមានរហូតដល់200 200ជាងមាន600ជាងបាទការ invest កាន់តែធំreferral របស់យើងក៏កាន់តែធំដែរចំណូលយើងតាមនឹងបាទដូច្នេះការរកលុយទៅលើ View Vitech នេះពឹងទៅលើសមត្ថភាពយើងខ្លាំងដែរបាទអញ្ចឹងខ្ញុំទើបចាប់ផ្ដើមដែរបាទជាមួយ View Vitech នេះបាទឥឡូវខ្ញុំបន្តទៅទៀតតាក់ទងនឹងការ deposit បាទការ deposit ដូចជា19870ដុល្លារបាទអញ្ចឹងគេអាចរកលុយ45ថ្ងៃបាទនេះបាទការ deposit បាទមានការប្រាក់1.6រហូតដល់1.8%បាទរយៈពេល45ថ្ងៃយើងដកទាំងដើមទាំងការទាំងអស់ឬយើងអាចដករាល់ថ្ងៃបានបាទនេះ19870ដុល្លារបាទគេ deposit អញ្ចឹងreferral ក៏វាច្រើនដែរឥឡូវការ referral នេះបាទខ្ញុំណែនាំតាក់ទងការគីណែនាំមួយមាន108,000 215ដុល្លារបាទគាត់ណែនាំខ្លាំងដល់កម្រិតទី7បាទខ្ញុំបើសិនបើបានខ្ញុំកម្រិតហ្នឹងខ្ញុំសប្បាយចិត្តយ៉ាងណាទេបាទដូច្នេះខ្ញុំមានតែប៉ុណ្ណឹងសម្រាប់បងប្អូនទាំងអស់គ្នាក្នុងការធ្វើណែនាំជាមួយ View Vitech និងគេអរគុណច្រើន bye bye បាទ។